អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវប្រិមត្តទាំងអស្គារគឺទីមេត្រីលោកខេមរៈស្រីមុនតិញអាហារស្តុកទុកជាច្រើនជីវៀងអ្នកផ្ទះចាញ់ទៅក្រៅតិញមហូបខ្លាចកូវីដ -19 កម្ពុជាតារាជំរៀងលោកខេមរៈស្រីមុនមុននេះបានបង្រោះរូបភាពបីសញ្ញឹកបង្ហាញអំពីតទធភាពនៅក្នុងកេហៈឋានដែលលោកបានតិញមហូបអាហារជាច្រើនដាក់នៅលើតង់ ស្តុកតុងដើម្បីជឿងការចែងទៅក្រៅញឹកញមគណៈពេទ្យដែលវិរុសកូវីដ -19 កំពុងរាតត្បាតនៅក្នុងប្រទេសកម្ពុជាដោយមកដល់នៅពេលនេះប្រទេសកម្ពុជាយើងបានរកឃើញអ្នកផ្ទុកកូវីដ -19 មានចំនួន102អ្នកហើយដូច្នេះការដែលទាំងមហូបអាហារមកស្តុកតុងក៏ជាការល្អជឿងការចែងទៅក្រៅទាំងមហូបញឹកញមអាចឆ្លងមមដោយមិនដឹងខ្លួន ដោយតារាចម្រៀងរូបនេះបានបង្ហោះរូបភ្ជាប់ជាមួយសារថាពេលតែមួយធ្វើរឿងត្រឹមត្រូវបានពីរទីមួយកម្ពងបន្លែត្រីសាច់ពីផ្សារទំនើបកាសិផលលេខណវត្រាដោយបានចូលរួមប្រយុទ្ធប្រឆាំងជាមួយជំងឺ Covid-19 តាមរយៈនៅផ្ទះហើយកម្ពងតាមលេខទូរស័ព្ទកាត់បន្ថយការជួបជុំតាមសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលទី2 កម្ងងបន្លែផ្លៃឈើពីផ្សារទំនើបកសិផលលេងនវត្រាដោយបានជួយលើកទឹកចិត្តដល់កសិករខ្មែរដែលដាំបន្លែនឹងចិញ្ចឹមសัตว์គ្មានជាតិគីមីឲ្យពួកគាត់មានជីវភាពទូធេផងដែរចាប៉ិនេះលោកខេមរៈស្រីមុនគឺគាត់បានកម្ងងមហូបអាហារជាច្រើនដើម្បីស្តុកតុង គណៈពេទ្យដែលវិរុសកូវីដ -19 កំពុងរាតត្បាតនៅក្នុងប្រទេសយើងនេះក៏ជារឿងល្អមួយដែរដើម្បីកាត់បន្ថយនៃការចាញ់ទៅក្រៅហើយជាពិសេសនោះគឺគាត់អាចលើកស្ទួយដំណាំកសិផលខ្មែរនៅក្នុងភាសាទំនើបលេងនៅអវត្រាបានចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា